អើយើងតបន្តទៀតមិញដាច់ដោយសារតែអឺមានបងប្អូនយើងខលចូលមកបាទឥឡូវបរិវេណពីខាងក្នុងនៃរថយន្តនេះគឺនៅស្អាតប៉ុណ្ណឹងបាទបើសិនជាយើងមើលថាកន្លែងតោះណាប៉ិនមិនបងប្អូនប្រៀបធៀបថាកន្លែងតោះហ្នឹងយើងប្រៀបធៀបគ្នាទៅជាមួយនឹងឡានឆ្នាំ2018ឆ្នាំ2017 16មិនមែនអញ្ចឹងទេតម្លៃក៏វាខុសគ្នាតាមនឹងដែរចស្រីឆ្លានគឺឆ្នាំ1998មានន័យថាឡាននៅសភាពបែបនេះមានន័យថាឡានល្អអត់ខ្ចោះហើយបាទឡានល្អហើយពីព្រោះថាយើងប្រៀបធៀបមកពីឆ្នាំមកដល់ឥឡូវ20ឆ្នាំហើយហើយអ្នកជិះឡាននេះគឺថែមែនទែនតែម្ដងបាទបងប្អូនមើលទៅទៅភាពរូបរាងឡានពីខាងក្នុងបងប្អូនណាស្រោមពុកស្អាតរចនាម៉ូតបាទហើយគ្រឿងជួគ្រឿងអីក៏អត់មានបាក់បែកអត់មានអីទេនេះគឺសុទ្ធតែជារបស់ original មានន័យថារបស់ស៊ីនប៉ះឡានហ្នឹងតែម្ដងបាទនេះពីខាងក្នុងបាទពីគូខាងក្រៅពីបរិវេណខាងក្រៅនៃរថយន្តនេះគឺមានរូបរាងចឹងបាទស្អាតភ្លឹងអត់មានកន្លែងទោះអត់មានកន្លែងខុសអីទេបើសិនជាបងប្អូនមានចំណាប់អារម្មណ៍នៅក្នុងការទំនាក់ទំនងចង់បាននៅឡានដ៏ពិសេសនេះបងប្អូនអាចទំនាក់ទំនងមកជាមួយនឹងលេខទូរស័ព្ទរបស់ខ្ញុំដល់ពីខាងក្រៅបាទស្អាតណាស់បងប្អូនស្អាតមែនទែនព្រោះវាខ្ចីបងវាខ្ចីបងប្អូនណាវាខ្ចីហើយមើលសាច់ដែកគ្នានេះយើងតាមធម្មតាគឺយើងមើលឡានគឺយើងមើលទៅលើគៀនបងប្អូនឃើញទេនេះអាទាំងនេះគឺមានថ្នេរមួយទូចនេះបងប្អូនណាមានថ្នេរមួយទូចត្រឹងហ្នឹងមកអូសយោមករហូតទលផុតបាទទលផុតបាទអញ្ចឹងនៅក្នុងថ្នេរនេះអាថ្នេរនេះបងប្អូនណាថ្នេរនេះសាច់ធ្វើវាទន់បាទនៅពេលដែលយើងក្តាច់ទៅបងប្អូនមកដល់ពេលទីហោះថាយើងចុចអញ្ចឹងវាស្នាមផ្លែទេមកសន្ទុះទៀតវាបាត់វិញបាទថ្នេរអស់នេះមកសន្ទុះទៀតវាបាត់ហើយហើយនេះគឺងាយឃើញមានស្នាមកັບបងប្អូននេះកັບប៉ប់ប៉ប់គេមិនមកកັບប៉ប់ជាប់ចំណែកខាងថ្នេរត្រង់កន្លែងនេះវាទន់ៗដូចគ្នាបងប្អូនបើសិនជាគេអូសគឺអត់បានថ្នេរអញ្ចឹងទេណាបងប្អូនណាអត់បានថ្នេរអញ្ចឹងទេហើយនេះគឺទ្វារស៊ីនផវាបាទអញ្ចឹងយើងមើលឡានយើងមើលទៅលើទី1យើងមើលទៅលើក្លុកពលាទីទូចហ្នឹងប្លោះត្រង់នេះបងប្អូនប្លោះត្រង់នេះបើសិនជាឧទាហរណ៍ថាឡាននេះវឹកវើលមានន័យថាប្រើលើដៃនេះរតាក់ស៊ីតាមនេះវាត្រូវតែស្រោបមានន័យថាវាហែកណាបងប្អូនណាវាហែកតែយើងប្រើចុះឡើងចុះឡើងចុះឡើងអញ្ចឹងទៅប៉ុន្តែឡាននេះអត់មានអីទេបងប្អូនមើលសាច់ឆ្នាំវានេះណាសាច់ឆ្នាំវានេះក៏នៅស៊ីននៅស៊ីនទៀតបងប្អូនណានៅលោមប្រលសាច់ឆ្នាំស៊ីនមិនស៊ីនយើងមើលទៅលើទី1ឆ្នាំស្ដាមហើយលោមហើយសាច់ឆ្នាំហ្នឹងបើសិនជាឆ្នាំហ្នឹងឆ្នាំខាងក្រៅគឺត្រូវសាច់ស្មើគ្នាឆ្នាំសាច់ឆ្នាំខាងនេះហើយនឹងសាច់ឆ្នាំខាងនេះគឺវាត្រូវតែស្មើគ្នាណាវាដូចគ្នាអត់មាននេះទេបើសិនជាបាញ់ទៅគឺវាអាលោមដូចគ្នាក៏ប៉ុន្តែគឺយើងមើលដឹងបាទយើងមើលដឹងថាឆ្នាំបាញ់ឆ្នាំមិនបាញ់បាទហើយទ្វារនេះដូរបាទទ្វារនេះដូរគឺគេមើលដឹងដែរបាទឧទាហរណ៍ថាវាបុកភឹងអញ្ចឹងទៅដូរទៅគេដូរដាក់ទ្វារស៊ីនទៅវិញក៏យើងមើលដឹងដែរបាទអញ្ចឹងវាយើងតែងឡានគឺយើងមើលទៅលើក្លុកពលាអញ្ចឹងវាមានច្រើនរបៀបក្នុងការមើលណាបងប្អូនបាទមានច្រើន
ប៉ុន្តែនេះខ្ញុំបង្ហាញកន្លែងខ្លះខ្លះបងប្អូននេះគឺជា sticker បាទ sticker ផុសឡានហ្នឹងលេខតួលេខតួផុសឡានហ្នឹងគឺដូចគ្នាជាមួយនឹង sticker ហើយចំណែកខាង sticker មួយនេះវាមានគ្រប់ទាំងអស់បាទនៅពីមុខក៏មាននៅគ្រប់ទ្វារក៏មាននៅតកៀកហ្នឹងក៏មានដែរហើយនៅលើកញ្ចក់ដែលខ្ញុំបានបង្ហាញវិបងប្អូននៅលើវីដេអូមុនហ្នឹងក៏មានដែរណា79 78ហ្នឹងគឺមានទាំងអស់បាទនៅលើ sticker ហ្នឹងអញ្ចឹងតិចទៀតបានខ្ញុំបង្ហាញជូនបងប្អូនមើលខាងក្នុងបាទអានេះប្លុកខាងក្នុងមានតែប៉ុណ្្នឹងបាទអរគុណសម្រាប់បងប្អូន